គណៈកម្មការរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2019បាននិមន្តព្រះពោធិវង្សាវិមលយ៉ែមហនព្រះមេគុនខេត្តពោធិ៍សាត់ចាប់ឆ្នោតកំណត់លេខរៀងគណៈបកនយោបាយនៅលើស្លឹកឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាតាមមណ្ឌលខេត្តស្រុកក្រុងអណត្តិ3ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែឧសភាឆ្នាំ2019ខាងមុខនេះដោយមានការចូលរួមពីគណៈបកនយោបាយនិងរដ្ឋបាលខេត្តស្រុកក្រុងលោកផាន់វ៉ាន់សិតប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់មានប្រសាសន៍ថាដើម្បីឲ្យកិច្ចដំណើរការបោះឆ្នោតក្រុមប្រឹក្សាអណត្តិ3ឆ្នាំ2019នេះប្រព្រឹត្តទៅដោយមានភាពរលូនតម្លាភាពនិងយុត្តិធម៌នោះគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបានអញ្ជើញតំណាងរដ្ឋបាលខេត្តស្រុកក្រុងនិងគណៈបកនយោបាយព្រមទាំងបាននិមន្តព្រះពោធិវង្សាវិមលយ៉ែមហនព្រះមេគុនខេត្តជាព្រះអធិបតីក្នុងពិធីចាប់ឆ្នោតកំណត់លំដាប់លេខរៀងលើស្លឹកឆ្នោតតាមមណ្ឌលខេត្តស្រុកក្រុងលោកបានដដឹងដែរថាខេត្តពោធិ៍សាត់មាន3គណៈបកនយោបាយគឺគណៈបកប្រជាជនកម្ពុជាគណៈបកសញ្ជាតិខ្មែរនិងគណៈបកឆន្ទៈខ្មែរនិងស្រុកបាកានមាន2គណៈបកនយោបាយគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសញ្ជាតិខ្មែរចែកចែងជា8មណ្ឌលគឺមណ្ឌលពោធិ៍សាត់ស្រុកកណ្ដៀងស្រុកបាកានស្រុកក្រកោស្រុកភ្នំក្រវាញស្រុកវាវែងស្រុកតាឡូសែនជ័យនិងមណ្ឌលក្រុងពោធិ៍សាត់ជាលទ្ធផលផ្លូវការបានឲ្យដឹងថាមណ្ឌលពោធិ៍សាត់លំដាប់លេខរៀងទី1គណៈបកឆន្ទៈខ្មែរលេខរៀងទី2គណៈបកប្រជាជនកម្ពុជានិងលេខរៀងទី3គណៈបកសញ្ជាតិកម្ពុជានិងមណ្ឌលស្រុកបាកានលំដាប់លេខរៀងទី1គណៈបកសញ្ជាតិកម្ពុជានិងលេខរៀងទី2គណៈបកប្រជាជនកម្ពុជាក្រៅពីនោះមានតែគណៈបកប្រជាជនកម្ពុជាដូចជាមណ្ឌលស្រុកកណ្ដៀងស្រុកក្រកោស្រុកភ្នំក្រវាញស្រុកវាវែងស្រុកតាឡូសានជ័យនិងក្រុងពោធិ៍សាត់លោកបានដឹងដែរថាក្រោយពីធ្វើការចាប់ឆ្នោតកំណត់លំដាប់លេខរៀងនោះរួចមកគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបិទប្រកាសផ្សាយបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីលំដាប់លេខរៀងគណៈបកនយោបាយជាផ្លូវការនាថ្ងៃទី26ខែមីនាឆ្នាំ2019នៅតាមមណ្ឌលនីមួយៗផងដែរ។